ង្គុយម្នាក់ឯងថាមិនដឹងធ្វើអ្វីទាញទូរស័ព្ទដៃយកមកបើក Facebook គ្រាន់តែអូនមកភ្លាមឃើញរូបអូននៅពីមុខបងទប់អារម្មណ៍មិនជាប់ក៏ឡាយឲ្យខំមិនតើអូនកូនចៅលោកណាកូនលោកពូអ្នកមិញណាឬអូនកូនទេវតាធ្លាំងមកពីលើមេឃហេតុអ្វីបងថាអញ្ចឹងព្រោះប្រលឹងអូនស្អាតពេកបងមើលមិនពេកភ្នែកអុយបងស្នេហាOh,